អាឡូបាទជំរាបសួរអ៊ំចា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 បាទបាទឥឡូវបានភ្ជាប់ហើយប្រព័ន្ធទូរស័ព្ទអ៊ំខ្ញុំបានទូរស័ព្ទចេញពីស្ថានីយ៍បាទវិទ្យុសារិកា FM 106.5 នៅក្នុងកម្មវិធីពន្លឺសុខភាពដែលឧបត្ថម្ភដោយក្រុមហ៊ុន EBC ហើយខ្ញុំទទួលបាទខ្ញុំទទួលព័ត៌មានថាអ៊ំជាអតិថិជនរបស់ក្រុមហ៊ុន EBC ហ៎ចាចាចាខ្លួនអូបាទបាទហើយជាដំបូងនេះបាទមុននឹងតាក់ទងទៅនឹងសុខភាពរបស់អ៊ំខ្ញុំចង់សួរអ៊ំថាអ៊ំសូមអញ្ជើញប្រាប់ឈ្មោះឲ្យអ៊ំអញ្ជើញនៅតាណាដែរអ៊ំសប្ដងថ្ងៃហ្នឹងចារាល់ថ្ងៃខ្ញុំនៅផ្ទះល្វែងប្រែកប្រែអូខាងប្រែកប្រែចាហើយខ្ញុំឈ្មោះអង្គជុំរាវងអូបាទអ៊ំស្រីអង្គជុំរាវងបាទចាហើយខ្ញុំអាយុ72ឆ្នាំអូអ៊ំបញ្ជនច្រើនដែរហើយបាទហើយចេះអ៊ំខ្ញុំកន្លងមកទទួលរបាយការណ៍ថាអ៊ំមានបញ្ហាសុខភាពហើយបានមកប្រើប្រាស់ផលិតផលពីក្រុមហ៊ុន EBC ចង់សួរអ៊ំថាមានបញ្ហាសុខភាពអីទៅអ៊ំចាបញ្ហាឬថាក្ដៀសពោះវៀនអីហ្នឹងហើយយើងលើសឈាមលើសអីហ្នឹងណាក្រួយហើយអូតែអាសោះដៃជើងសោះខ្យល់សោះអីហ្នឹងហើយឥឡូវបានទៅលេបឆ្នាំណែក្រុមហ៊ុន EBC ហ្នឹងបាទបាទឥឡូវហ្នឹងបានរៀងធូរស្បោយក្នុងខ្លួនអូខ្យល់ក៏មិនសូវសោះចាលើសឈាមអីក៏បានធូរដែរបាទបាទអូហ្នឹងចាតាមមុនតិចចង់ដៃចង់ជើងតែពេលខ្ញុំបានលេបឆ្នាំហ្នឹងទៅបានរៀងក្តៅស្មើអូសុខភាពពលរៀងមាំមួនទៀងមុនបាទបាទមួយអូបាទបាទបាទអញ្ចឹងបានន័យថាអ៊ំនិយាយទៅឈឺមនុស្សចាស់ច្រើនត្មងអញ្ចឹងវាគ្រប់តែផ្នែកបាទហើយឥឡូវហ្នឹងអញ្ចឹងប្រៀបធៀបកាលពីមិនទាន់ប្រើហើយនឹងប្រើហ្នឹងអ៊ំឃើញថាប្រសើរច្រើនអ៊ំហ៎ប្រសើរច្រើនណាចាយើងប្រសើរច្រើនតាមទីងក៏លក់ស្រួលញ៉ាំក៏បានមិនអីទេឲ្យពេលណាហើយចឹងទៅក៏ផ្ទះពលានក្នុងពោះហ្នឹងពេលណាញ៉ាំឆ្អែតចឹងទៅក៏បាត់ជើងស្រួលដែរអូបាទមុននេះពីមុនប្របាអ៊ំអញ្ចឹងដែរចាមុនឡើងគ្រាមយើងអត់ញ៉ាំផ្លែឈើញ៉ាំអីហ្នឹងបាទបាត់ជើងអត់ចេញបាទជើងកាលមួយថ្ងៃហ្នឹងអត់ចេញធ្វើទុកដូចចង់ទល់ល្មួតទល់អីដល់បានឆ្នាំក្រុមហ៊ុនហ្នឹងទិញយកទៅញ៉ាំទៅដូចបាត់ជើងស្រួលដូចរៀងធូរខ្លួនធូរពោះហ្នឹងបាទបាទអ៊ំបាទអូបាទបាទហើយចង់សួរអ៊ំថាផលិតផលអីដែរដែលអ៊ំបានប្រើប្រាស់ពីក្រុមហ៊ុន EBC ហ្នឹងដំបូងពីដំបូងមកដែលខ្ញុំប្រើតាមមុនប្រើផលិតផលអីគេមានប្រមាណអ៊ំមានប្រមាណមុខដែរផលិតផលចេះអ៊ំខាងខ្ញុំចង់សួរអ៊ំថាអ៊ំប្រើផលិតផលអីមានស្ពីរូលីណាម៉ាកាមានផលិតផលជាតែអីមានបានប្រសាដែរហើយផលិតផលអីខ្លះអត់ទេអត់តែទេក្មួយក៏ម៉ាកាហ្នឹងហើយនឹងណែអីស្អីអាក្លរ៉ូហ្វីលអីហ្នឹងអូក្លរ៉ូហ្វីលបាទបាទក្លរ៉ូហ្វីលចាក្លរ៉ូហ្វីលហើយហ្នឹងណែអីប៉ុន្តែខ្ញុំមិនសូវប្រើផងហ្នឹងតូនទេឥឡូវរឿងខ្ញុំប្រើតែអាម៉ាកាទីរកាហ្នឹងហើយហ្នឹងណែអីឆ្នាំមកដៃពវៀនកាពះអូហ្នឹងឆ្នាំផ្លែឈើហ្នឹងបាទបាទបាទអូបាទស្ដាច់ fiber បាទស្ដាច់ fiber ខ្លះចាម្សៅហ្នឹងម្សៅ fiber ហ្នឹងចាញ៉ាំតែប៉ុណ្្នឹងហើយហ្នឹងឲ្យដៃឆ្នាំអីនឹងឆ្នាំមានកំប៉ុងហើយនឹងមានរូបក្រៅនឹងឆ្នាំស្អីខ្ញុំមានរូបយកអត់ឯងច្រើនបាទបើនិយាយទៅប្រភេទផលិតផលអត់អីទេអមអីទេបាទចាហើយគឺអាហ្នឹងរឿងខ្ញុំមិនសូវអីទេណាក្មួយក៏អត់បានតែធ្វើបាត់ធ្វើទុកពវៀនកាពះបាត់នឹងទៅវាបាទអស់ខ្យល់បាត់ណែបាត់ជើងតាំងអីចឹងទៅវាធូរក្នុងខ្លួនអស់ហើយអូសំតែដល់មកកូនអូកូនកូនយ៉ាងម៉េចអូនកូនយ៉ាងម៉េចចាកូនមួយទៀតជំងឺវាសរសៃប្រសាទហើយនឹងបកាច់ខ្លួនអូចេះតែបកាច់ចឹងហ៎កូនហ្នឹងហ៎ចាចេះតែបកាច់អាយុប្រហែលអូនកូនហ្នឹងបកាច់ហ្នឹងអាយុប្រហែលអាយុ31ឯងតា31ហើយអូចាហើយមិនទៅបានចេះតែបកាច់ចឹងមូលហេតុអីដែលកន្លងមកមានបានជើញទៅពេទ្យជើញទៅអីទេទៅពេទ្យតើពេទ្យណែឲ្យគេឲ្យខាងសៃប្រសាទលេទៅពេទ្យនេះទៅពេទ្យចិនទៅពេទ្យចិនអូចាពេទ្យចិនគេឲ្យឆ្នាំលេប្រហែលថ្ងៃហ្នឹងទៅគេថាកុំឲ្យវាក្តៅខ្លួនតែក្តៅខ្លួនវាលាកដល់គួរក្បាលបកាច់ហើយអូបាទបាទចាឲ្យ
តជាជាឲ្យលេបឆ្នាំបារាអីទៅថាអញ្ចឹងបាទបាទតែគាត់ថាវាបានតែលេបឆ្នាំហ្នឹងវាហូបចុកអីវាមិនសូវបានគេអីវាមិនសូវបានទេតោះមកណែមកផលិតផលក្រុមហ៊ុនបាទបាទ EBC នេះបានញ៉ាំឆ្នាំទៅបកាច់កូនរៀងស្បោយគាត់ដូចមិនឃើញទៀតអូមិនឃើញទៀតចាញ៉ាំក៏បានគេងក៏បានចេះតែឃ្លានរហូតបាទបាទអូអ៊ំអ៊ំចង់សួរបន្តិចកូនអ៊ំដែលថាបកាច់ហ្នឹងដែលចង់និយាយថាបកាច់ហ្នឹងវាដូចថាក្នុងមួយខែហ្នឹងប្រមាណដងឬក៏2-3ខែម្ដងឬយ៉ាងណាអ៊ំបកាច់ហ្នឹងវាអត់ទៀងក្មួយអត់ទៀងជួនកាលចាជួនកាលដល់កាលមុនមួយឆ្នាំបកាច់ម្ដងអូអូបាទហើយដល់ខែតិចគឺដឹងថាបកាច់ហ្មងអូអូបាទបាទខ្ញុំភ័យស្ទុះស្ទាហើយដល់មកក្រោយទៀតបាត់អាបកាច់ហ្នឹងទៅជាមកឲ្យតែចិត្តធឺឡើងបកាច់តែចិត្តធឺឡើងដូចជាល្មួលដាច់មិនអូអូបាទដល់ដឹងស្អីគេបាទបាទចាហើយដល់អញ្ចឹងដល់បានប្រើប្រាស់ផលិតផលហ្នឹងឃើញថាអាការបកាច់អាការដែលមានបញ្ហាហ្នឹងវាស្បើយដែរឬយ៉ាងម៉េចអ៊ំចាវាស្បើយចាអូហើយមិនដូចមុនទេឥឡូវហ្នឹងគេងអីទៅខ្ញុំអាចដើរចោលវាបានដែរបាទបាទខ្ញុំទៅដើរលេង4-5ខែអីខ្ញុំចេះតែមកស្រួលដែរថាអូវាហាត់ប្រានវាហាត់វាដើរបាទបាទរហូតវាអត់ចេះជិះកង់ជិះម៉ូតូអីទេបាទបាទអញ្ចឹងដើររហូតអីបាទហើយមិនដែលឈឺអីទេវាថាចឹងតាំងមានឆ្នាំហ្នឹងមកអត់ដែលឈឺអីទៀតទេណាចាប៉ុន្តែឆ្នាំហ្នឹងមិនមែនតែមុខហ្នឹងប្រហែលវានឹងពួនគេអមុខហើយគាត់ទៅលេបអាក្លរ៉ូហ្វីលហ្នឹងវាអ្នកលេបទេបងអ្នកលេបទេមិនខ្ញុំទេអូក្លរ៉ូហ្វីលហ្នឹងកូនបាទហើយម៉ាកាអស់3ដបហើយស្ពីរូលីណាម៉ាកាហ្នឹងដែរចាឆ្នាំអីផ្សេងផ្សេងទៀតលោកគ្រូឲ្យមកខ្ញុំដឹងត្រូវអីដែរគាត់វាច្រើនដែរឲ្យចឹងលោកគ្រូឲ្យទិញបាទទិញអាឆ្នាំមានឆ្នាំគ្រាប់ជុំមកកំប៉ុងទៅអាឆ្នាំដូចតក់ខ្ញុំមកអាម្សៅពៀនកាហ្វេនោះគ្រូមានអាអីប្រហែលមុខ4-5មុខបាទបាទអ៊ំដំបូងណាហើយបាទអីចេះខ្ញុំទទួលព័ត៌មានថាទៅជើញទៅក្រុមហ៊ុនដំបូងហ្នឹងមិនបានជួបខ្ញុំទេជួបលោកគ្រូម្នាក់ទៀតហើយគាត់ថាណែកូនអ៊ំជើញមកដំបូងថាស្គមហើយដូចជាគាត់ដល់ឈឺខ្លាំងពេកដូចថាគាត់មិនសូវជាមានអារម្មណ៍នឹងណោណាចាចាត្រូវបាទស្គមហើយអាសាអាលៀតមកអាសាផ្ដាសាយហើយស្គមហើយអត់ទៅដូចលោកគ្រូនិយាយចឹងដូចដូចអារម្មណ៍អត់បានខ្ញុំប្រាប់ថាលោកគ្រូធ្វើមិនឲ្យបាយបានគេងបានអីបានបានលោកគ្រូគាត់ថាគួយខាងអីអ៊ំខ្ញុំសំឆ្នាំអោទៅតោះទៅលេបទៅមានអីតាំងពីនំមកដូចជាគេងបានអីបានមិនសូវមកមើលមកមាយអីមិនសូវអីទាំងអស់ណាគួយរៀងតិចសាច់តិចអីហ្នឹងឡើងវិញទៅចាបាទអីអាចំពោះបកាច់អីហ្នឹងអត់មានទៀតទេឥឡូវណាចាឥឡូវទៅមិនឃើញមានទេខ្ញុំចេះប្រាប់ចេះលោកគ្រូប្រាប់ថាពេលណាកូនឯងប្រែខ្លួនគេងចឹងទៅពេលជប់អត់ប្រែខ្លួនឡើងដល់ខ្លួនពេលណាយើងហាត់ពេលនោះពុតខ្លួនបាទបាទខ្ញុំឲ្យវាអាលាស់ដៃអាលាស់ជើងឲ្យពុតខ្លួនពុតអីលឺទៅប្រោះប្រោះទៅវាលែងបកាច់ហើយខ្ញុំប្រាប់វាអញ្ចឹងណាបាទបាទចាអូយ៉ាងទៅហើយវាធ្វើតាមខ្ញុំតាំងពីនោះមកវាធ្វើតាមខ្ញុំរហូតលែងទៅអឺតែវាទៀងយ៉ាងម៉េចបាទបាទអីឃើញប្រសើរដែរដល់ចុងក្រោយខ្ញុំបានជួបគាត់ផ្ទាល់ណាប៉ុន្តែពីដំបូងមកខ្ញុំអត់ជួបផ្ទាល់បាទផ្ទាល់ទេអញ្ចឹងហើយបានថាអីហូបចាហូបទៅឡើងគីឡូទៀតអូគាត់ឡើងគីឡូដែរចាឡើងគីឡូឡើងមានសាច់ទៀតរបស់គាត់ពួនតិចគេថាមុនឲ្យស្គមថាដល់ធ្វើយ៉ាងម៉េចឲ្យបាក់គេបាទគាត់ជួយកូនចំផងទៅបាទបាទគាត់ថាអីគេខ្ញុំសំឆ្នាំឲ្យអ៊ំដាក់ទៅមានអីត្រូវបាទខ្ញុំចេះតែទៅរកលោកគ្រូពេទ្យហ្នឹងឲ្យខ្ញុំនៅហ្នឹងនៅតែពីរអ្នកកូនហ្នឹងហើយខ្ញុំហ្នឹងអូពីរអ្នកទេចាបាទតែពីរអ្នកបាទចាតែពីរអ្នកឲ្យម្ដាយចាស់ឲ្យកូនថាទីពឹងលើកូនឲ្យកូនមើលម៉ែមិនកូនមើលម៉ែទៅម៉ែមើលកូនវិញបាទបាទទេអរគុណណាអ៊ំបានផ្ដល់នៅបទសម្ភាសនេះបាទបើឃើញជាក់ស្ដែងបាទខ្ញុំក៏ជួយអរដែរដល់ទៅដល់កូនអ៊ំហើយអ៊ំដែរឃើញបងប្អូនណាមានរោគធាអីយ៉ាងមិនចាំមិនទៅក្រុមហ៊ុន EBC ហ្នឹងទៅមិនខុសទេខ្ញុំនេះ
ខ្ញុំដឹងខ្លួនខ្ញុំបានខកម្លាំងគ្មានខោយខកសាប់តែចាំងទាំងអស់ខ្ញុំមើលក្នុងខ្លួនបាទតែមើលទៅចុះគិតមើលទៅស្រាប់ដល់ត្រូវឆ្នាំលោកគ្រូឥឡូវមានកម្លាំងហ៊ានដើរឆ្ងាយទៅណាមកណាមនុស្សច្រើនក៏អត់អីអូអីចិត្តជាងទៅហើយបាទនៅមើងឡើយចិត្តជាងឮថាអញ្ចេះអ៊ំអ្នកចិត្តខាងគេស្ងើចសរសើរអ៊ំដែរតែពីមុនយ៉ាប់យើងឥឡូវដូចថាកំឡុងកំហែងមួយមួនបាទចាភាសាចិត្តខាងអ៊ំគាត់ចាស់ហើយគឺប៉ុណ្ណឹងគាត់នៅមានកម្លាំងតាំងរបស់គាត់មើលបាទអេដែរបាទបាទអញ្ចឹងដោយសារពេលវេលាហ្នឹងគៀកតើហើយអ៊ំខ្ញុំសូមអរគុណច្រើនណាស់ដែលបានបង្ហាញតាមរយៈកម្មវិធីរបស់យើងអ៊ំណាអរគុណអ៊ំច្រើនជូនពរអ៊ំឲ្យសុខភាពល្អឲ្យជាទៅឲ្យអាយុវែងអញ្ចឹងទៅបាទចាអរគុណច្រើនអ៊ំជំរាបលាអ៊ំណាចាអរគុណ